บ้าใบบัวนี่ออดเมียนสมัติเรียกได้บ้าคือเมาปาเซสมัติยุ่นนึงสวรรค์เนียดบ้าบาดกูนี่พองได้เลยสวิไว้เจงปีขมาวปาเซ่บ่าไว้สวิไทยบางปีได้หรอกบ่าปาเซ่ช่วยบาดออกแซตรองล้อนะมาบ้านนี้บ่าสมัดยนต์บางออกจอบบ่าไอ้แล้วปุ้งโตบ่าโซนโซนโตบ้าอดบัดได้กูนี่สไรแต่ทางสวรรค์นี้ทุกกาบางปีบ้าบ้าเลยสวีทุกกาไว้เจงปีบ่องไรบ้าบ้าโจกยำสวรรค์นี้ปาเซตีปล่อยสวรรค์นี้บ้าบอกสีบัดให้บ้าบาดสมานเนียดบอกโจจรอกบังบาบาเตียเจงกราวบาแล้วทุกกาดูสวีเวงบาไว้ดอยมาวปาเซบาบาสวีเจงปีมาวปาเซบาปาเซอยเฮงเฮงบ่บามาวยอบานหลอกอ้อนะมือบานนี่บาบาสมาบากาเปียบานบาสมัดยนต์มากรอบเทียบเพื่อบ้านออดบ้าหล่อแม่นเต้นบ้าสายตรองมากรอบมึนมึนบ่สมัดยนต์บ้าบางปีออดเตอร์ไตเต็มดองบ้าไอ้เลือดปุ่งมวยโซนบ้าปุ่งมวยโซนบ้าทางสมัดยนต์มวยไอ้ทางบังไรโซนบ้าบ้าไอ้เลือดสวีทัวร์กาไปเจนปีขมาวปาเซ่บ้าบ้าเตะสะเลบาดเฮ้ยบ้าบ่ายแล้วสวีทเวกาไปเจนปีขมาวปาเซบ่าไปเจนปีบังไรบ่าสมโตปาเซสวรรค์เนี่ยเทียบกร้อยบ่าใบบังบาดไฮสวรรค์เนี่ยนี่บ่าบังปีแต่ใบบาดไฮบ่าบ่าปงมวยโซนดอกได้บ่าคางขมาวปาเซมวยไอคางบังไรโซนบ่าบ่ายแล้วสวีทเวกาไปเจนปีขมาวปาเซบ่าโอ้ยไอมองบอมเบิร์ดบอมเบิร์ดบาดเตะไปเลยเตียดหายบาดมาปาเซบาดเชียร์เชียร์ไอ้เนี่ยบาดให้บองร่าบาดเลิกตึกจัดมาปาเซซีมากรอบอ้อยมาเมินเพลียมเพลียมเต็มดองบองได้ยุ่งเรื่อยเชียร์บาดไอ้เลิศสุรีทเวกาไปเชิงปีบองไรบาดมันบานละอ้อเตะไปเลยเต็มดองบ่ายแล้วสวีทเวกาไปเชิงปีขมาวปาเซไว้บ่าโดยปงมวยโซนดอกได้หรือเปล่าบาดไว้ไทยบ่าบาดปาเซอ้อยฮาบ่าฮาบอสสายตรองมาบาลนี่ละอ้อเมนเทนสมัดยุ่งบางออเตอร์สมัยตาบันติ๊กเต็มดอกยูไนส์ไนท์จะมองจูบไนท์บาดแต่เลยสวีทเวกาไปเชิงปีบังไรไว้บ่าบาดไว้ใส่ตรองคางสวรรค์เนี้ยแต่เจงกราวบาดเฮ้ยบ่าเนี้ยไอ้ตัวมาโรใส่บาดแล้วบาดสวรรค์เนี้ยไงนี่โดยเฉพาะคลาคล้อมนะบ่าโดยเฉพาะกำลังเป็นครัวเต็มดอกบ่ายเลยสวีทเวกาไว้เจงปีขมาวปาเซเองบ่าบาดปาเซอ้อยเฮงบาดบอกได้สวรรค์เนี้ยเจงกราวบาดเฮ้ยบ่าบ่ากูนี่ก็มันธรรมดาได้บ่าคาง4นี่บ่ามันธรรมดาเด้บ่าไอ้เลือสวิสធ្វើការໄວຈេញປີສມັດອະໄຣບ່າບ່າໂຈກະຍາມສະບານນີ້ບ່າຈັບມັນບານມາໄອ້ເລືປົງ1ສມາບ່າມາຊູຈັບພີ່ອ້າຍນະໄທນະບ່າສະວິດໄທບໍ່ບ່ອງໄຣນີ້ບ່າມັນທໍາມະດາເດ້ບ່າສະວິດລໍແມ່ນແຕ່ນບ່າໄອ້ເລືສະວິດធ្វើការໄວຈេញປີບ່ອງໄຣບັນຕໍบ่าโจกระยำสวรรค์เนี่ยจรบจรบเต็มดอกปาเซสมัดยนต์บอตราเวียคลายมาไม้ปีสะเลนึงมองสมัดยนต์บ่า
តាំងពីម្សិលមិញនៅថ្ងៃនេះមិនទាន់អស់ជាតិអាខ្លីខ្លីនឹងសោះទេហ្មងបាទកំពុងដោដដែលបាទបាទឥឡូវនេះសវិសធ្វើការវាយចេញពីខ្មៅប៉ះសេបាទដោយកំពុងមួយស្មើបាទបាទល្អមែនតើខ្មៅបាទប៉ះសេឲ្យស្មាត់ហាស្មាត់ហាបត់ស្រាលស្រាលតែសវណ្ណនេះទទួលមិនបានបាទបាទកំពុងដោដដែលបាទឥឡូវសវិសធ្វើការវាយចេញពីបងរៃបាទបាទចូលកញ្ញាំស្មាត់យុនបាទម៉ៅប៉ះសេឡុងឡុងបាទបែកបាំងអើបងរៃការពារបានប៉ះសេឲ្យហេងបាទហេងនេះញាត់តែជាប់បាំងសវណ្ណនេះបាទហើយបាទសវណ្ណនេះនេះឲ្យតាគៀកគៀកបាទធំប៉ុណ្ណាក៏ចាប់អុកគូតែម្ដងសវណ្ណនេះបាទឥឡូវសវិសធ្វើការវាយចេញពីម៉ៅប៉ះសេដោយពងមួយស្មើដដែលបាទបាទល្អមែនតើចំខ្សែតែម្ដងត្របមិញមិញ10000ហើយ10000ហើយបាទកំពុង2ទល់នឹង1បាទបាទសវិសខ្មៅប៉ាសេនេះក៏ដើរមិនចូលផ្ទះដែរបាទសវិសថៃពិតជាល្អមែនអត់ទេមកទៅម្ដងវិញហ្នឹងមកទៅម្ដងមុនបាទវាយចេញដោយខ្មៅដដែលបាទប៉ាសេឆ្វេងបាទសវណ្ណនេះទទួលមិនបានបាទស្មាត់យុនបាំងអត់ទៅបន្តិចសោះបាទស្មាត់ហានេះវាយស្រាលស្រាលតែមិនងាយបាំងជាប់ទេបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទដោយពង2នឹងគល់នឹង1បាទបាទចេញក្រៅបាត់ហើយបងរៃនេះសវិសថៃគាត់ចេញក្រៅបាត់ហើយនេះអាចចេញໄໄមកអានេះមានបាយពីលើនេះរួចអាយតាវ៉េតក៏អងលុយគេក្រៅនឹងអង្គុយភ័យដល់ហើយបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេវិញបាទបាទសវិសថៃខ្មៅប៉ាសេក៏មិនធម្មតាដែរប៉ាសេឲ្យបាទវៃស៊ីសវណ្ណនេះទៀតហើយមកជួយមកយន់ចានេះនេះរេបាអនមែននេះវៃទៅផ្លឹកផ្លឹកផ្លឹកយកបានបានបានផងបំបត្តិមកខាងលូកចាប់ផងអស់ហ្មងថាបាំងសោះបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទដោយពង1ទល់នឹង2ដដែលបាទខាងបងរៃ1ឯខាងសវណ្ណនេះ2បាទបាទប៉ាសេឡុងឡុងឲ្យសម្បត្តិយន់បាទជាប់បាំងបាត់ហើយស្មាត់យុនមកបាល់នេះបាទបាំង2ខាងស្មាត់ហាក៏មិនធម្មតាដែរបាទបាទឲ្យខ្សែចំខាងមកបាទកំពុង2ស្មើបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទបាទប៉ាសេឡុងឲ្យស្មាត់យុនបែកបាំងបាត់ហើយបាទស្មាត់មកបាល់មិញមិញនេះស្មាត់យន់វាយបែកបាំងបាត់ហើយកុំលេខបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេបាទដោយពង2ស្មើបាទបាទវាយបុកស្មាត់ហេងតែស្មាត់ហេងទទួលមិនបានបាទខ្មៅប៉ាសេបាទថ្ងៃនេះសវិសល្អមែនសវិសនេះអាហាសនាមដើរមិនចូលផ្ទះតែម្ដងបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេបន្តដោយពង3ទល់នឹង2បាទបាទល្អមែនតើតែហើយចេញក្រៅបន្តិចបាទបាទឥឡូវសវិសធ្វើការវាយចេញពីបងខាងបងរៃវិញដោយពង2ទល់នឹង3បាទបាទចូលថ្នាក់ស្មាត់យុនប៉ាសេសវណ្ណនៀតសវណ្ណនៀតច្រាស់បែកបាំងបាទចំបងរៃទទួលមិនបានបាទបាននេះក៏មិនធម្មតាដែរបាទថ្ងៃនេះបាននេះក៏ល្អដែរចូលចាប់ដៃគូជាមួយស្មាត់យុនបាទល្អដូចគ្នាតែម្ដងព្រមទាំងខ្មៅសវិថៃដើរមិនចូលផ្ទះទៀតរឹតដល់ល្អទៀតបាទឥឡូវសវិធ្វើការវាយចេញពីខ្មៅប៉ាសេបាទឥឡូវប៉ាសេសេរីបានបាទសវិខ្មៅវាយសវិថៃបាទប៉ាសេឆ្វេងបាទល្អមែនតើស្មាត់ហានេះមិនជាប់បាំងស្មាត់យុនទៅទៅសោះបាទលោតហើយទៅមិនធ្ងន់ប្រមាណទេតែបលោះបលោះតែម្ដងលោតឲ្យវាលោតទៅសិនណាចាំលោតទៅក្រុមក្រោយមកបាទឥឡូវសវិធ្វើការវាយចេញពីខាងបងរៃវិញបាទខ្សែត្រង់ចូលថ្នាក់សវណ្ណនាតប៉ះស៊ីឲ្យស្មាត់យុនស្មាត់យុនវាយបែកបាំងតែម្ដងស្មាត់យុនបាទវាវាយតិចតិចឯយុនណាវាវាយតិចតិចតាយើងលោតទៅក្រុមតាមក្រោយមក
បាទឥឡូវគ្រូបង្វាក់គឺបងរាជម្រើសជាតិកំពុងតែធ្វើការប្រាប់សមត្ថយន្តបន្តិចបាទរឿងបាំងបាទបាទឥឡូវសវិសធ្វើការវិញចេញពីខ្មៅប៉ះសេវិញបាទអើយបាទ3000មែនតើមកក្របនេះខ្មៅប៉ះសេថ្ងៃនេះធ្វើបានល្អមែនទទួលសវិសរបស់ខ្មៅមិនបានបងរៃបាទលីបេរ៉ូបាទសវិសខ្មៅនេះហើយតាតាសវិសគាត់ស៊ីលីបេរ៉ូបាទហើយតាស្រាលបន្តិចតែរបៀបដូចជាដើមមិនចូលផ្ទះមែនបាទបន្តិចសិនបាទឥឡូវសវិសធ្វើការវៃចេញពីខ្មៅប៉ាសេបាទដោយពង4តូនទាំង2បាទស៊ីទៀតបាទល្អមែនចំសមត្ថាចាប់ទៅក្រោយប៉ាសេឲ្យសមត្ថាឡុងឡុងចាបត់សេត្រង់ចេញក្រៅបាត់ហើយបាទសមត្ថាបាទនួយចៃវៃពង5តូននឹង2បាទខាងស្មាត់ជូន5ឯខាងបងរៃ2បាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ះសេដដែលបាទបាទប៉ះសេឡុងឡុងឲ្យហេងបាទវាយចេញពីលើបាំងសវណ្ណនៀតតែចេញក្រៅបន្តិចសាខ្សែត្រង់បាទបាទសវណ្ណនៀតនេះក៏មិនធម្មតាដែរកីឡាករកម្ពុជាទៀតបាទ1.75 ម៉ែត្រតែការលោតរបស់គាត់ក៏មិនអន់ជាងអ្នកកម្ពុជាពោះប្រមាណដែរបាទសវណ្ណនៀតឥឡូវពង6តូននឹង2បាទបាទឥឡូវសវិសធ្វើការវាយចេញពីខាងខ្មៅប៉ះសេរដដែលទៀតទីទៀតល្អមែនសវិសខ្មៅប៉ះសេឲ្យស្មាត់ហាឡុងឡុងបាទល្អមែនតែនស្មាត់យន្តកាត់ត្រាវាស្មាត់ហាឆ្វេងបត់ខ្សែត្រង់អត់ទៅបរាស់បន្តិចសោះបាទល្អមែនតែនឲ្យលោកក្រោយវាមកដោឲ្យមានអាយយើងគ្រប់យំហ្មងបាទថ្ងៃនេះដែរក៏មាន sponsor ខាងសវណ្ណនៀតមានឆារីការីរ៉ូនិងលោកបារបស់សវណ្ណនៀតគឺលោកពូវេតមកទស្សនាផងដែរបាទមកលើកទឹកចិត្តកូនប្រុសរបស់គាត់ផងដែរបាទបាទមិញមិញនេះបាទឡាយធ្វើការរៀបរាប់ផ្លិចអត្ថាធិប្បាយបន្តិចបាទសវិសបងរៃវៃខុយឥឡូវសវិសវៃចេញពីខ្មៅប៉ាសេវិញបាទប៉ាសេឡុងអុយស្មាត់ហាវៃត្រាវាខ្លីមិនទើសបាំងតរសោះឯសវណ្ណនៀតក៏សារ៉េមិនបានមែនស្មាត់ហានេះវៃមិនធ្ងន់ប្រហែលទេតែបន្លោះតែម្ដងចាប់ដល់បាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទដោយពង2ទល់នឹង6ខាងបងរៃ2ឯខាងសវណ្ណនៀត6ប៉ះសេឲ្យស្មាត់យន្តល្អមែនតើខ្មៅមកក្របមិញនេះល្អមែនបាទប៉ះសេមកក្របមិញនេះខ្មៅល្អមែនតើសល់តែបាំងមួយនេះយកចោលហើយគាត់ទៅប៉ុណ្ណឹងបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ះសេដដែលបាទដោយពង6ទល់នឹង2បាទអានេះក៏សំស្័យអត់ហើយបាទបីសវិសថៃបុកស្មាត់ហេងបោកកងតែខាងប៉ាវប៉ាសេនោះក៏ឆ្លាតដែរបាទវៃចេះបាំងសវណ្ណនៀតតែម្ដងបាទដកដៃចេញមិញមុខនៅម៉ាំងអាញាណាបាទហើយអាញាកណ្ដាលនៅបង្គោលតារាងគឺម្ចាស់តារាងផ្ទាល់តែម្ដងគឺបងគង់នៅនឹងហោប៉ាសេបាទឥឡូវសវិសធ្វើការវាយចេញពីហេងបាទគប់សវិសតែម្ដងតាក់បាត់ហើយបាទដូសវិសក្របដំបងតាក់បាត់ហើយបាទហើយគូនេះដែរបាទក៏មិនធម្មតាដែរគូជក់ចិត្តផងដែរបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេវិញបាទបាទល្អណាស់ខ្មៅបាទប៉ះសេឡុងអុយហាបាទបត់ត្រាវាពោះសវណ្ណនៀតទទួលមិនបានបាទឥឡូវកុំដូរវិញហើយបាទឥឡូវពង6ទល់នឹង2ដូរដែលសវិសធ្វើការវាយចេញពីស្មាត់ហេងបាទអាវណ្ណាបាំងបាទបាទតាក់សលេទៀតហើយស្មាត់ហេងបាទពីរក្របដំបងបាទតាក់សលេទាំងពីរតែម្ដងខ្សែត្រង់បាទឥឡូវសវិសធ្វើការវាយចេញពីខាងខ្មៅប៉ាសេបាទដោយពង6ទល់នឹង2ដូរដែលបាទខ្មៅក៏តាក់សលេវិញដូចគ្នាបាទសងគ្នាម្នាក់មកក្របបាទហើយរវាងពីរទៀតហើយគេមានបាទឥឡូវសវិសធ្វើការវាយចេញពីស្មាត់ហេងបាទដោយពង6ទល់នឹង2ដូរដដែលបាទ
បាទវៃខ្សែត្រង់ស្រាស្រាចូលថ្នក់ស្មាត់យន្តបាទប៉ះស៊ីកងសវណ្ណនេះស្មាត់ក្រោយជាប់អមែនតែនខ្សែត្រង់មកបាំងមិញមិញនេះបាទសវណ្ណនេះខ្មៅប៉ះស៊ីថ្ងៃនេះក៏ល្អមែនបាទប៉ះស៊ីដាច់តែម្ដងមកយាយក្រាក៏ប៉ះនេះបាំងបាទគូនេះល្អមើលមែនតែនបាទឥឡូវសវិសធ្វើការវៃចេញពីខាងខ្មៅប៉ះស៊ីបាទដោយពង6ទល់នឹង2ដដែលបាទវៃថៃហើហើបាទចូលកញ្ញាំស្មាត់ហេងបាទប៉ះស៊ីឲ្យស្មាត់ហេងស្មាត់ហេងបត់ត្រាវាល្អមែនតែនអត់ទើបបាំងសវណ្ណនៀតសំបីតែបន្តិចតែម្ដងបាទបាទឥឡូវសវិសធ្វើការវៃចេញពីខាងស្មាត់ហេងវិញបាទបាទល្អមែនតែនស្មាត់ហេងមិញមិញតែប៉ាត់សាលេបាត់ហើយបាទបាទឥឡូវសវិសធ្វើការវៃចេញពីខ្មៅប៉ាសេវិញបាទយកបាទកញ្ញាបងរៃប៉ាសេឡុងឡុងបាទចូលធ្នាក់ខ្មៅបាទសវណ្ណនៀតប៉ាសេបាទចឹងហ៎ឲ្យយន់បាទប៉ាសេឲ្យហាហាបត់ត្រាវាបាត់ទៅហើយបាទខ្ញុំយកបាល់មកទៅលើកបាល់បាទបាល់មកក្របមិញមិញនេះខ្មៅប៉ាសេត្រង់ល្អណាស់បាទហើយសវណ្ណនៀតប៉ាសេផ្លត់បន្តិចបាទមិនដល់ស្មាត់យន្តបាទយកបាល់មកក្របប៉ាសេមកជ័យសុខមែនតើ3ស្មាសុខម៉ែហ្នឹងមានគេ3គេចង់លេងទៅវាយតារាងតាមទៅវាយអស់ដាក់ដើរលើគេមកដាក់នេះគេបាយតែលេងសោះតាគេបាំងសុខម៉ែដែរបាទថ្ងៃនេះបាទសវិសវាយចេញពីស្មាត់ហេងតាក់សាលេទៀតហើយបាទបាទឥឡូវនេះផានិតលីបរ៉ូកងពលធំអន្តរាគមលេខ3កំពុងតែធ្វើការចាប់គូជាមួយនឹងបងរាអង្គរៈជំរឿសជាតិស្រុកខ្មែរដែរបាទកំពុងតែធ្វើការតគូលេខ3ស្មើអលរឹសដូចគ្នាមួយសេរីតែម្ដងបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេវិញបាទបាទហើយចេញក្រៅបាត់ហើយខ្មៅប៉ាសេបាទរីអាបា3អារីចចាំ3ហ្នឹង3អញហ្នឹងហើយ3ស្រុកខ្មែរហ្នឹងហើយបាទកង6ទល់នឹង2ដដែលបាទឥឡូវសវិសធ្វើការវាយចេញពីបងរៃបាទចូលកញ្ញាំសវណ្ណនៀតប៉ាសេឲ្យស្មាត់យន្តស្មាត់យន្តចូលកញ្ញាំហេងបាទម៉ៅមកក្របទៀតបាទជាប់បាំងបាត់ឲ្យស្មាត់យន្តបាទកង3ទល់នឹង6បាទបានលេខបោក1មកយន្តបាទកង3ទល់នឹង6ឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃបាទបាទចេញក្រៅបាត់ហើយបាទជួយមកមកវាយវិសថើដាក់ទៅអាហារនោះនេះបោះអានេះច្រើនទីមុនទៅបងបាទឥឡូវសវិសវាយចេញពីខ្មៅប៉ាសេបាទបាទចូលកញ្ញាំស្មាត់ហាបាទបាទស្មាត់ហាល្អមែនទែនបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទដោយពង3ទល់នឹង6បាទខាងស្មាត់យន្ត6ហើយខាងបងរៃ3បាទបាទចូលកញ្ញាំស្មាត់យន្តបាទប៉ះសេសវណ្ណនៀតសវណ្ណនៀតវាយតាក់ចេញក្រៅបាត់ហើយបាទមួយទំហឹងដៃតែម្ដងបាទម៉ែអើមំហឹងយកមកអីអីបើកែបបាត់ហើយបាយអីមំហឹងមកបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេបន្តបាទបាទចូលក្នុងស្មាត់ហាស្មាត់ហាទទួលមិនបានបាទស្មាត់ហេងក៏កែមកអត់មិនបានបាទពង7ទល់នឹង3បាទពង7ទល់នឹង3បាទខ្មៅប៉ាសេល្អមែនតើសវិសថៃបាទទៅហៅហៅតែម្ដងធ្វើឲ្យស្មាត់ហាទទួលបុយបាក់នឹងទទួលសវិសរបស់ខ្មៅប៉ាសេបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេបន្តបាទដល់ពង7ទល់នឹង3បាទបាទបាទប៉ាសេឲ្យស្មាត់ហាប៉ាសេឲ្យស្មាត់ហាតែលៀនមកតែស្មាត់យន្តវៃលិចចំ1ម៉ែត្រតែសាលេបាទបាទសាលេបន្តិចបាទបាទឥឡូវសវិសធ្វើការវៃចេញពីបងរៃវិញបាទសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទវាយសវិសថៃជួយបាក់ចេញហើយ
ពង4 4ទល់នឹង7បាទលើសវិសធ្វើការវាយចេញពីបងរៃបន្តហើយពង4ទល់នឹង7បាទ3បាទចូលថ្នក់ស្មាត់យុនបាទប៉ះសេឡុងឡុងបាទចូលចូលមកបាទបងរៃទទួលមិនបានបាទពីរគ្រាប់ជាប់គ្នាតែម្ដងអានេះជួយបាទត្រង់បាល់ឲ្យយុនកាក់ខ្សែត្រង់ឲ្យច្រើនឲ្យចេញសេរីបាល់តិចមើលដល់ចឹងណាបាទឥឡូវពង4ទល់នឹង7បាទខាងស្មាត់យុន7ហើយខាងបងរៃ4បាទបាទឥឡូវកីឡាករកំពុងតែធ្វើការសម្រាកបន្តិចបាទបាទឥឡូវសវីធ្វើការវាយចេញពីខ្មៅប៉ះសេរដាលបាទបាំងមកអាយុមកបាំងអញ្ចឹងណាមកតាមអាវ៉ាន់ទៅបាទដាក់ស្មាត់ហេងបាទប៉ះសេឲ្យស្មាត់ហេងម៉ៅបាទខ្មៅទទួលមិនបានបាទមានបាយស្អីអាហើយវាហ៊ានបាយវាជាប់បាំងបាំងមុខមួយប៉ុណ្ណាណៃហ្នឹងហើយវត្តប្រាសាទនៅខាងកើតភ្នំប្រាសាទបាទឥឡូវសវិសធ្វើការបើចេញពីបងរៃបាទចូលថ្នក់ស្មាត់យុនបាទប៉ះសេឡុងឡុងឲ្យស្មាត់យុនបាទអូមែនទែនបាទបាំងខាងនោះបាទស្មាត់យុនវៃមិនចេញបាទពង5ទល់នឹង7បាទពង5ទល់នឹង7បាទថាខ្មៅបាទស្អីលេខ11មកបាទពង5ទល់នឹង7បាទបាទអត់ដឹងទឹកលុយដែរខ្ញុំអត្ថាធិប្បាយតែអត់ដឹងទឹកលុយគេវាយប្រមាណដែរបាទសូមទោសព្រោះអត់ដឹងទឹកលុយបាទមិនអាចធ្វើការអត្ថាធិប្បាយប្រាប់ជូនបាទបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃបន្តបាទបាទចូលថ្នក់ស្មាត់យុនបាទប៉ះសេទៀបក្រោយសវណ្ណនាតសវណ្ណនាតបោះស៊ីបាត់ហើយបាទទទួលមិនបានបាទខាង4បាទបាទឥឡូវសវិសគាត់ធ្វើការវាយចេញពីខាងខ្មៅប៉ាសេវិញបាទចូលថ្នក់បងរៃបាទតែបងរៃទទួលមិនបានយកនេះអញគាត់នេះទៅអញអស់អាខ្មៅប៉ាសេឲ្យច្រើនមកឲ្យយើងលះខ្លួនឯងមកបាទចឹងໄວទៅបាទហើយគូនេះក៏ជាគូជក់ចិត្តផងដែរបាទ3 4នេះបាទខាង4នេះហេតុតាតូចតូចមែនតែសូម្បីតែបងរាជម្រើសជាតិតក៏ពិបាកនឹងធ្វើដែរបាទគូនេះបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេបាទបាទចំបងរៃបាទប៉ាសេឲ្យស្មាត់ហេងស្មាត់ហេងបត់ត្រាវាខ្លីបាទល្អមែនស្មាត់ហេងនេះសវណ្ណនាតបាំងអត់ទៅតែម្ដងមកក្របមិញមិញនេះបាទឥឡូវសវិសក៏ធ្វើការវាយចេញពីបងរៃបាទដោយពង8ទល់នឹង5បាទខាងបងរៃ5ហើយខាងសវណ្ណនាត8បាទបាទតាក់សាលេទៀតហើយបាទបងរៃបាទបាទហើយនេះសមត្ថយៈបាទក្រសួងមហាផ្ទៃជំរឿសជាតិផងដែរបាទបានដើរដើម្បីទស្សនាបាទបាទឥឡូវសវិធ្វើការវាយចេញពីខ្មៅប៉ាសេបាទបាទចូលកញ្ញាំស្មាត់ហាឆ្វេងបាទប៉ាសេឲ្យស្មាត់ហាបាទទូលបាទមកអមមែនតើស្មាត់យុនមកក្របអមិញមិញនេះបាទពង9ទល់នឹង5បាទខាងខ្មៅប៉ាសេ9
ឯខាងបងរៃ5បាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេបន្តបាទបាទចេញក្រៅបាត់ហើយខ្មៅបាទមកក្របមិញមិញនេះបាទអូយចូលមកឯងចាប់លបាំងយកបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទដោយពង5ទល់នឹង9បាទចូលថ្នក់ស្មាត់យុនហើយបាទប៉ាសេឲ្យស្មាត់យុនឡងឡងវៃជុបែកបាំងចូលក៏ញ៉ាំស្មាត់ហេងបាទឥឡូវបាំងដោយសវណ្ណនេះទៀះស៊ីបាត់ហើយបាទបាទពង6ទល់ទល់នឹង9ពង6ទល់នឹង9បាទជួលខ្លួនឯងមើលថាហេលេងសាច់ទៀតអត់បាទឥឡូវសវិសធ្វើការវាយចេញពីបងរៃដដែលបាទដោយពង6ទល់នឹង4បាទអូមែនតើបាទចូលថ្នក់ស្មាត់យន្តប៉ះសេឲ្យសវណ្ណនេះទៀបក្រោយសវណ្ណនេះ3បែកបាំងបាត់ហើយបាទមកក្របមិញមិញបងរៃទៅយកតែម្ដងដល់សណ្ដានតែម្ដងតែទៅទទួលមិនបានបាទមកក្របមិញមិញនេះបាទអើយគាត់ហើយតែបដូរទៅយ៉ាងនេះឡើងកើតឡើងឬក៏ឡើងឯងឡើងណាស់ក្នុងបងឡើងតែចូលឡើងឡើងនិយាយបានល្អមានសិលធម៌បាទអរគុណនៅការខមមិនសរសើរអរគុណច្រើនបាទខាងស្មាត់យុននាំមុខខាងបន្ទុកខាងស្មាត់យុន9ហើយខាងបងរៃ6បាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេបាទចូលកញ្ញាំបងរៃបាទប៉ាសេឆ្វេងឡងឡង5វៃបែកបាំងស្មាត់យុនបាត់ទៅហើយបាទបាទឥឡូវសវិសធ្វើការវាយចេញពីបងរៃបន្តតវិញបាទដោយពង6ទល់នឹង9ដដែលបាទបាទចូលថ្នក់ស្មាត់យុនបាទម៉ៅប៉ាសេទៀបក្រោយសវណ្ណនេះសវណ្ណនេះវៃយុនទទួលបានបាទល្អមែនតើមកក្រុមមិញមិញនេះបាទគ្នាសវណ្ណនេះវៃជាប់បាំងហើយទទួលបានខ្លួនឯងមកខ្មៅប៉ាសេត្រឲ្យស្មាត់យុនបោកស៊ីតែម្ដងបាទបាទឥឡូវឥឡូវសវិសធ្វើការវាយចេញពីខាងខ្មៅប៉ាសេវិញបាទដោយពង6ទល់នឹង9ដដែលបាទបាទតាក់ពីលេបាត់ហើយបាទខ្មៅប៉ាសេបាទបាយវាអោយយោយោអញ្ញអូនចៃគេលេងសិនបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទបាទប៉ាសេឡងឡងស្មាត់យន្តបាទបែកបាំងបាត់ហើយបាទស្មាត់យន្តនេះមិនធម្មតាដែរបាំង2ធំធំក៏នៅតែវាយពីលើបានទៀតបាទខ្ញុំឆារីបាទបាទឥឡូវសវិសធ្វើការវាយចេញពីខាងខ្មៅប៉ាសេវិញបាទដោយពង6ទល់នឹង9ដដែលបាទបាទសវិសល្អណាស់ចំស្មាត់5បាទប៉ាសេឡងឡងឲ្យឆ្វេងបាទស្មាត់យន្តកាក់ល្អមែនមកក្របមិញមិញនេះតែមិនជាប់បាទបែកបាំងបាត់ហើយបាទឥឡូវសវិសធ្វើការវាយចេញពីបងរៃវិញបាទចូលថ្នក់សវណ្ណនេះប៉ាសេឡងឡងឲ្យស្មាត់យន្តល្អមែនតែនពីលើតែម្ដងមួយបាល់ល្មិញមិញនេះបាទពីលើបាំងតែម្ដងបាំង2បាំងស្មាត់5ឆ្វេងនិងប៉ាវប៉ាសេបាំងឃើញមានបាំងនេះឃើញមានបាំងមកឃើញបាំងណៃបាំងណៃដល់លោកបាំងនេះមួយដែរបាទឥឡូវធ្វើការដូរបាំងខាងសវណ្ណនេះបាទសវណ្ណនេះដូរចាប់ឆ្វេងតែម្ដងឲ្យស្មាត់យន្តបាទឥឡូវសវិសធ្វើការវាយចេញពីខ្មៅប៉ាសេវិញបាទប៉ាសេឲ្យស្ដាំហេងហេងបត់ត្រាវាខ្លីផុតបាំងស្មាត់យន្តបាត់ទៅហើយបាទបាំងលាលើហ្នឹងអត់មានលាក្រុមលាក់ក្រុមហ្មងឡើយញ៉ៃចេះលើបាំងស្មាត់ហេងនេះក៏មិនធម្មតាដែរបាទបាំងកំពស់កំពស់ណាណៃបាក់បត់ធ្វើតែមិនដឹងតែម្ដងបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទដោយពង6ទល់នឹង9ដដែលបាទបាទវាយហើហើចូលកញ្ញាំស្មាត់យន្តបាទប៉ាសេទៀបក្រោយសវណ្ណនេះសវណ្ណនេះចោះពីលើតែបងរៃទទួលមិនបានបាទបាទពង7ទល់នឹង9បាទប
ះសេទៀតប្រយយើងវ៉ានៀតសវ៉ានៀតបីល្អមែនតើបាំងពីបាទប្រឡោះតែម្ដងធ្ងន់ទៀតបាទបងរៃទទួលមិនបានបាទបាទយន់ចាំអើយន់ចាំផ្សេងដែរមកបាទឥឡូវសវិសធ្វើការវាយចេញពីខាងខ្មៅប៉ះសេវិញបាទដោយពង7ទល់នឹង9បាទវាយសវិសហើហើចូលធ្នាក់ស្មាត់ហេងប៉ះសេអុយស្មាត់ហេងបាទមកក្របនេះវាយត្រាវាស្មាត់យន់កាក់បានតែម្ដងបាទជាប់អុកវិញតែម្ដងបាទពង10ទល់នឹង7បាទមិលោកទៅបានចាបាទឥឡូវពង10ទល់នឹង7បាទខាងស្មាត់យន10ឯខាងបងរៃ7បាទបាទសវិវៃចេញពីខ្មៅប៉ះសេបាទចូលកញ្ញាំបងរៃប៉ះសេឆ្វេងឲ្យហាបាទខ្សែត្រង់ល្អមែនតែនក្របមិញមិញនេះបាទសវណ្ណនេះបាំងមិនទៅវាយតិចតិចតែឡៃណាបាទឥឡូវសវិធ្វើការវៃចេញពីខាងបងរៃវិញបាទដោយពង7ទល់នឹង10ដដែលបាទបាទតាក់សលេបាត់ហើយបងរៃថ្ងៃនេះបាទដូចជាមិនសូវធ្វើបានល្អដូចរាល់ថ្ងៃបាទរៀងខូចបន្តិចបាទបាទឥឡូវសវិធ្វើការវាយចេញពីខ្មៅប៉ះសេវិញបាទដោយពង10ទល់នឹង7ដដែលបាទបាទចូលថ្នាក់បងរៃបាទប៉ះសេឆ្វេងឲ្យប៉ាវឲ្យហាហាវាយល្អមែនតើអត់ទៅបាំងសវណ្ណនេះសំបីតែបន្តិចបាទខ្សែត្រង់មកក្របមិញមិញនេះតែខ្ញុំទេវៃជូនជួយចាញ់ទ្រូងមានវៃវាស៊ីតែខ្ញុំទេបងបាទឥឡូវសវិធ្វើការវៃចេញពីខាងបងរៃវិញបាទបាទប៉ះស្អីឲ្យសមត្ថយន្តបត់ខ្សែត្រង់ល្អមែនតើសមត្ថយន្តបាទបាំងពីយ៉ាងធំធំមកតែម៉ាត់មិនទៅបាំងតរសសមត្ថយន្តបាទមិនតន់អស់ជាតិពីម្សិលមិញលេងជាមួយនឹងស្មាត់ឌុកតែមិនតន់អស់ជាតិតែម្ដងបាទម្សិលមិញខ្សែត្រង់2ម៉ែត្រ3ម៉ែត្រវត្តវត្តសលេតែម្ដងស្មាត់ឌុកបាំងអត់ទៅសោះបាទឥឡូវសវិធ្វើការវាយចេញពីខ្មៅប៉ាសេបាទចូលកញ្ញាំបងរៃបាទប៉ាសេឆ្វេងបាទពីលើបាំងសវណ្ណនេះតែម្ដងមកក្របមិញមិញនេះបាទអើជួបស្មាត់ហានេះក៏មិនធម្មតាដែរបាទសំបីតែសវណ្ណនេះក៏បាំងមិនទៅដែរបាទបាទឥឡូវសវិធ្វើការវាយចេញពីខាងបងរៃវិញបាទបាទចូលថ្នាក់ស្មាត់យន្តបាទប៉ះសេស្មាត់យន្តឡងឡងបាទល្អមែនតើបត់ត្រាវាខ្លីតែម្ដងល្អមែនស្មាត់យន្តបាទត្រាវាខ្លីដាច់ប៉ិតតែម្ដងបាទបាទឥឡូវសវិធ្វើការវាយចេញពីខាងខ្មៅប៉ះសេវិញបាទបាទល្អមែនតើចូលថ្នាក់ស្មាត់ហឹកបាទបាទល្អមែនតើស្មាត់យន្តបាទបងរៃចាប់សវិសមកវេស្មាត់ប៉ាវកែមិនបានលៀនបាទចំដៃស្មាត់យន់វៃអុកនៅចិត្តបលេនឹងតែម្ដងមកក្របមិញមិញនេះបាទពងឡើង11បាទទល់នឹង7បាទ11ទល់នឹង7បាទអីបាទខាងនិយាយតាមគួយពន្ទុ11បាទ11ទល់នឹង7 11បាទ7 11បាទហើយក៏សុំបងប្អូនពុកម៉ែបងប្អូនអធិស្ឋៃនៅការអធិប្បាយរបស់ខ្ញុំបាទនៅការលើលួសមិនសមរម្យត្រង់ណាសូមបងប្អូនអធិស្ឋៃផងបាទព្រោះរូបខ្ញុំបាទមិនមែនជាអាជីពអធិប្បាយទេបាទជាអ្នកអធិប្បាយទេមិនអធិប្បាយបាទគ្រាន់តែអធិប្បាយជំនួសលោកបងគង់នៅម្ចាស់តារាងតែប៉ុណ្ណោះបាទឲ្យគេច្រឡំពេញនេះអស់ចុយយូយូយូជិះគាត់ធ្វើចឹងលេងមួយបងអត់បានច្រឡាញ់ឯងបានធ្វើលេងមកអត់ច្រឡាញ់អត់និយាយចូលសោះនេះតែច្រឡាញ់មកឯងមែនតាមែនឡំឯងបាទបងរានេះក៏នៅខាងក្រៅអង្គុយមើលជាមួយនឹងរូបខ្ញុំបាទនេះបុកពោះឌឺឌឺតែម្ដងបាទឥឡូវសវិធ្វើការបែចេញពីខាងខ្មៅប៉ាសេដដែលបាទដោយពង11ទល់នឹង7បាទបាទល្អមែនតែនហើហើចូលកញ្ញាបងរៃប៉ាសេឆ្វេងឡងឡងបាទបាទល្អមែនតែនស្មាត់ហានេះបាទបាត់មិនទៅបាំងសវណ្ណនេះសំបីបន្តិចតែម្ដងបាទស្មាត់យន្តក៏ទទួលមិនបានដែរមួយបាល់មិញមិញនេះនេះបាយអត់ខ្លាំងទៅរីចាប់អញ្ចឹងបាទឥឡូវសវិសធ្វើការវាយចេញពីខាងបងរៃវិញបាទបាទហើហើចូលក៏ញ៉ាំស្មាត់យន្តបាទប៉ះសេទៀតក្រោយសវណ្ណនេះសវណ្ណនេះវាយល្អមែនតើមកទំភឹងបាទទៀតចេញក្រៅតែម្ដងបាទអរគុណនៅការសរសើរបាទទៅពីទៅ11នោះមាន17ទេតាម
បាទឥឡូវសវិធ្វើការវិញចេញពីខ្មៅប៉ាសេបាទដោយពង11ទល់នឹង7បាទពងខាងខ្មៅប៉ាសេ11ឯខាងបងរៃ7ប៉ាសេឡុងឡុងឲ្យស្មាត់ថាវៃខ្សែត្រង់បាទបែកបាំងសវណ្ណាតបាទវៃបន្តិចតែសវណ្ណាតចាប់មិនជាប់បាទបាល់មិញបើសិនណានេះចេញមកញ៉ាំម៉ៃនោះបើចាំបាទឥឡូវសវិធ្វើការបើចេញពីខាងបងរៃវិញបាទបាទខ្សែត្រង់ចេញក្រៅបាត់ហើយបាទមកក្របមិញមិញនេះខ្សែត្រង់ល្អណាស់បាទតែចេញក្រៅបន្តិចបាទស្វេណៅបាទបាទឥឡូវសវិធ្វើការបើចេញពីខ្មៅប៉ះសេបាទ16ដែរ7 7 7បាទពងខាងខ្មៅប៉ះសេ11ខាងបងរៃ7បាទបាទចូលកញ្ញាបងរៃប៉ះសេឡុងឡុងអុយហេងជួយមើលខ្មៅបើជើងអត់យកជួយម៉ែអញបានបាទស្មាត់ឆ្វេងស្មាត់ហាវៃចោះស្អាតស្អាតណាស់បាទប្រឡោះប្រឡោះតែម្ដងសវណ្ណនាតក៏ទទួលមិនបានឯខ្មៅក៏ទទួលមិនបានបាទបាទឥឡូវសវិក៏ដោធ្វើការវៃចេញពីស្មាត់ហេងវិញម្ដងបាទខាង4បាទបាទចូលកញ្ញាចូលថ្នក់ស្មាត់យុនតែម្ដងបាទប៉ះសេស្មាត់យុនបាទវៃបុកបាំងស្មាត់ហាបាទតែខ្ទៀតចេញក្រៅបាត់ហើយឥឡូវកំពុងតែធ្វើការដោគ្នាដដដែលបាទដោយពង11ទល់នឹង7បាទបាទឥឡូវសវិធ្វើការវៃចេញពីខ្មៅប៉ះសេបន្តបាទបាទចូលថ្នក់ស្មាត់ហេងបាទប៉ះសេឲ្យស្មាត់ហេងឡុងឡុងស្មាត់ហេងអាគ្នានេះសារីបាល់បាត់ជើងដែរបាទ normal នេះអត់ត្មងមើលលេងមកសៃតាគ្នាធួបាល់បាល់ក៏អត់អនទៅវិញបានសួរបងរាលេងជាមួយបងឌូកចាប់ដៃគូទៅវិញឡាលូជីមួយយ៉ាក់3ស្មាកើតអត់អូអត់ដឹងមិនហ្មងទេតោះសួរគាត់យូរណាស់បាទសវិបើចេញពីហេងមកតែតាក់សលេបាទបាទឥឡូវសវិធ្វើការវៃចេញពីខាងខ្មៅប៉ាសេវិញបាទដោយពង11ទល់នឹង7ដដែលខាងខ្មៅប៉ាសេ11ខាងបងរៃ7បាទបាទល្អមែនតែនចំស្មាត់ហាបាទចូលកញ្ញាំប៉ាសេឲ្យស្មាត់ហាឡុងឡុងបាទខ្សែត្រង់ជូលថ្នក់ស្មាត់ម៉ៅបន្តែអត់ឡើងលើបាទខ្មៅប៉ាសេនេះថ្ងៃនេះក៏សេរីមិនធម្មតាដែរបាទសេរីទាំងមួយតារាងម្នាក់ឯងតែម្ដងបាទឥឡូវសវិធ្វើការវិញចេញពីស្មាត់ហេងបាទបាទចូលថ្នក់សវណ្ណាតែសវណ្ណាតដកដៃយកទទួលមិនបានបាទឥឡូវពង8ទល់នឹង11បាទបាទអរគុណសំសំថ្ងៃនេះដូចបាត់មុខសំអត់ឃើញមកអញ្ចឹងបាទឥឡូវសវិស្រាលស្រាលដល់វៃដល់ហេងបាទប៉ះសេទៀតក្រោយសវណ្ណាតសវណ្ណាតវៃល្អមែនតើបាំង2បាទអត់ទើសតែម្ដងសវណ្ណាតថ្ងៃនេះបាទហក់នៅលើអាកាសប្រហែលជាខ្មៅប៉ះសេប៉ះហើយអាចចាប់ជើងទម្លាក់បានចុះមកវិញបាទសវណ្ណាតថ្ងៃនេះតែដល់អណ្ដូនេះបាំងអានេះទៅមកវិញទៅវិញទៅមកវិញទៅវៃល្អបាទឥឡូវសវិធ្វើការវៃចេញពីខ្មៅប៉ះសេបាទបាទល្អមែនតើចំស្មាត់ហេងបាទប៉ះសេឡុងឡុងឲ្យស្មាត់ហាបាទវៃទូលបាំងសវណ្ណាតតែខ្មៅទទួលមិនបានបាទបាទហើយអាញាកណ្ដាលបាទគឺបងគង់នៅបាទឈរនៅក្បែរបកគលគាត់ជាម្ចាស់តារាងផ្ទាល់តែម្ដងបាទតែមានទីតាំងនៅចំទល់មុខវត្តប្រាសាទតែម្ដងបាទចំស្មាត់យុនបាទតែស្មាត់យុនទទួលមិនបានបាទមួយបាល់នេះបាទចេញឆ្ងាយស្មាត់យុនទទួលមិនបានបាទមួយបាល់នេះបាទបាទចេញឆ្ងាយមួយមកបាទឥឡូវសវិធ្វើការវៃចេញពីខាងស្មាត់ហេងបាទបាទល្អមែនតែនស្មាត់ហេងបាទល្អមែនតែនស្មាត់ហេងបាទស៊ីស្មាត់យុនខ្សែត្រង់ទៀតហើយបាទរូបខ្ញុំបាទអធិប្បាយឲ្យបងប្អូនអ្នកស្ដាប់បាទចេញក្រៅបាត់ហើយសវិសវៃដោយស្មាត់ហេងមិញមិញនេះបាទខ្សែត្រង់ទៅចេញក្រៅនេះឯងបាក់បាំងតែវិញមកឲ្យយើងទៅបាំងហ្នឹង
ba đại lơ dữ vi thôi cá vay chênh bị khmau pa xê vinh mà ba chỗ cả nhám smart hà bà pa xê long long ba pung chênh cào bát hai ọt đai smart yon tê cọp mình đi pung đập pi bà tôi nè đập bà smart hà bắt sen trong bà chênh cào bà ba đại lơ dữ vi thôi cá vay chênh bị khmau pa xê bản to bà đòi pung đập pi tôi nè đập hàng khmau đập pi ai hàng bong ray đập pa xê oi hà mà cọp biết ba số văn niết tổ tu mình ban mà số văn niết mà tra via cả đồ về đi đi xong không ban là ban sắc ăn cái gì mà biết ta thấy ban ta sẽ ban ban là khó lắm không gì đấy mỗi ba sẽ ba để lâu rồi biết thôi cao với tranh pì smart hen bà ba là on là smart yon bà ba sẽ smart yon long long quay pì lơ tay thêm long tại tranh cao bà từ bò còn ta chui dần nua bằng công nâu bằng tích bà và công đọc mũi tôi nâng đọc pi bà lâu rồi viết với cao với trên pi smart hay mình to ba lo mình tên chui nọ smart yun mà ba xe oi smart yun long long bà smart yun mắt lo mình tên mà crop mình mình đi bà và lo đai bao ba xe thêm đong hay ngôn tiết bà ba để luôn đi nè từ sân nhà bà nơi cao cao còn cung tại tại bốc bua thêm đó cô nên pro việc và kia và cắt kia bên bà ba để luôn rồi biết thôi cao vay tranh pi mau pa xe vinh bà đợi cung đập pi tôi đang đập môi bà lo mình tên mau pa xe ba pa xe ơi hình chơi mạc mẹ chơi mẹ là chơi sẽ gối băng bà thấy ngày nay đây có miền smart ven bà nơi cái này già bà một tôi luôn tu sửa đây bà sau cầm nai con nơi khang bà nông pri ven bà còn đại lư cứu thông thông lên bà ngày nay còn ngó ngay nữa bà bà lâu rồi biết thôi cao với trên pi smart hen bà bà chỗ cả nhám số văn niết ba c tiếp rồi số văn niết băng muối bài băng bà thôi bà số văn niết đi bà ôi cả băng muối cứ mình nghe băng con chụp thế bà có thể như ta bỏng ra chúng rơi chia tế bà ba ta ai lớn đi nẹ tu sân na còn phung tại bọc bua mình thả nẹ tu sân na rút nhau mà thả thì bài còn bọc bua bên tên đai bà người là o mơ pê phải chuột chật pê bà ba tu sân na smart hay mô bê ba xê tư ba cái xì thiết hay bà ba smart hay ni rốt bà lo ban sửa sửa lắm bà ba cần đa liên cái xì rô đặt ba lô tay mà đó ba lâu rồi với thôi cao với chân pi smart hen mà ba chỗ nọ smart yun đem đó ba c tiếp rồi dầu van niết băng muối bắt ra việc lấy mình tơ băng tao ba c mình tích sao bà dầu van niết đi ơi tại băng muối mình nghe miên nè băng con cho thế bà sai anh trai rồi như ba để lơ rồi vui thôi cá với tranh pi mau pa xê bà ba chọn bật lạc đá xì ai ba omen chưa cả nhau bằng ráy bà pa xê ở chuyền ba smart hà ni vay pi lơ bang smart yun tay mà đong mà smart hà chuyền ni vay mình từ triệt ngôn và man tê tai bật lo tay mà đong máu à phải đá hết ba đại lâu rồi biết thôi cao với tranh bị khang smart hen bà ba đại lâu này rồi biết thôi cao với tranh bị smart hen bà ba chỗ còn tao tại smart yun của tôi mình bán bà mũi bán đi ba smart hen đi là o men tên ba bóng ray thế này đi ba bật chìa sát đấy nó lên một sọ tiết bà ôi dồi, chỉ có ba hay vươn một tiếng ấy nè. Trong khuôn.
បាទឥឡូវសវិសធ្វើការវាយចេញពីស្មាត់ហេងបន្តបាទបាទល្អមែនតើបាទស្មាត់ហេងបាទចូលប្រឡោះកណ្ដាលទៀតហើយបាទល្អមែនស្មាត់ហេងនេះមិនធម្មតាទេបាទសវិសលឿនទៅកញ្ជ្រួចតែម្ដង13 12បាទពងខាងស្មាត់ហេង13បាទឡើងលើសវិញហើយខាងសវណ្ណៀត12បាទបាទឥឡូវសវិសធ្វើការវាយចេញពីស្មាត់ហេងបន្តទៀតបាទបាទចូលថ្នាក់សវណ្ណៀតបាទប៉ាសេឲ្យស្មាត់យុនបាទវាយចេញក្រៅបាទអត់មានដៃអីបន្តិចបាទស្មាត់យុនបាទបាទល្អមែនតែនបាទពង14ទល់នឹង12បាទខាងស្មាត់ហេង14ឯខាងសវណ្ណៀត12បាទបាទសាច់តែម្ដងមកបាល់នេះបាទសាច់បាត់ហើយបាទល្អមែនស្មាត់ហេងនេះបាទគប់សវិសលឿនទៅកញ្ជ្រួចតែម្ដងបាទឥឡូវនេះខាង4ឈ្នះខាង3ដោយពិន្ទុ12ទល់នឹង15បាទ